ออกละเมื่อนជម្រាបសួរបងប្អូនឥឡូវមានដុតក្នុងតឡាចយើងបានឆ្អិនណាបងប្អូនតោះចាប់ផ្ដើមញ៉ាំទាំងអស់គ្នាបងប្អូនមកញ៉ាំជាមួយខ្ញុំតោះតោះចាប់ផ្ដើមហើយឈោសុំថ្លើមមួយខ្ញុំសុំដាក់ឆ្ងាញ់វ៉ាវបងប្អូនអើយនេះព្រះកោះកុងយើងញាក់សាច់ទៀតបងប្អូនអូយសាហាមែនបងប្អូនមកកាត់គូសបាត់បងប្អូនអើយបន្ទាប់ពី3ម៉ោងនេះយើងដុតក្នុងតឡាចហ្នឹងបានឆ្អិនឥឡូវបងប្អូនចង់ដុតតសម្លៃពេល3ម៉ោងណាបងប្អូនញ៉ាំណាបងប្អូនសិនព្រឹងខ្លោញ៉ាំខ្ញុំសុំស្លាប់ឯងជំនាញខ្ញុំខាងចង់ស្លាប់នោះណាបងប្អូនអើយដាក់អញ្ចឹងមកយើងដាក់អញ្ចឹងមកយើងបត់ចេះមកទៀតវាហាញ់ចុចចេះមកអងងងមិនបែងយកក្បាលខ្ញុំជាទៀតមកខ្ញុំទៅបងប្អូនកោកោអឺបើកោមកញ៉ែសាច់ទឹបបងប្អូនញ៉ាំធ្វើលុំលុំមិញមិនឆ្ងាញ់បងប្អូនតោះអញ្ចឹងឯងបងប្អូនឯងម៉ាត់តាអំអញ្ចឹងបងប្អូនដាក់ដៃដប់បងប្អូនចាំមើលបងប្អូនហើយអំទីងបានទៀត
្មែស្វត្តមួយស្មែស្វត្តចែកមកហ្មងយកតាច感恩ก็เฮาตั้วสงันก็สงันนะเฮาก็ชาวชาวชาวบ่งบ่งนะ